ក្មេងស្រីនោះដោយចៃដន្យករណីឃាតកម្មមួយត្រូវបានថតប៉ុន្តែស្ត្រីក្លាហានមិនបានជិះសេះទេគេបានរត់គេចខ្លួនប៉ុន្តែផ្ទុយទៅវិញបានឆ្លងពេលស្ងប់ស្ងាត់សហការដោះស្រាយកាមេរ៉ាបានថតរូបភាពឃាតករនោះបានរបស់គាត់បន្ទាប់ពីធ្វើរឿងទាំងអស់នេះរួចអាណាក៏ប្រញាប់ប្រញាល់ទៅចិញ្ចាំផ្លូវដោយមានពូបានបើកឡានទៅប៉ុស្តិ៍ប៉ូលីសប៉ុន្តែឡាននោះទេតើវាអាចជាថាពូបានលើក្រោយពីការបាញ់ប្រហារតើគាត់បានរត់ត្រឡប់មករកខ្លួនឯងវិញនេះអាណាក៏ប្រញាប់ដើរទៅរកនាងបានរត់ត្រឡប់មកវិញហើយវាបានបង្ហាញថាពូនោះបានជួបជាមួយឃាតកររួចហើយគេបានរត់បុកគ្នាហើយអាណាមានការថប់បារម្ភប្រញាប់ពេលលើកពូរបស់ខ្ញុំប៉ុន្តែអ្វីទាំងអស់ពេលហើយមួយសន្ទុះបន្ទាប់ពូនោះគាត់ត្រូវបានគេបាញ់ចំក្បាលគ្រាន់តែឃាតករហ៊ាបនឹងដាក់អែនទោះជាយ៉ាងណាក៏ដោយនៅពេលដែលណាក៏បានសម្រាប់កាមេរ៉ានៅក្នុងដៃរបស់គាត់វាបានតាក់ទាញការចាប់អារម្មណ៍ពីការធ្វេសប្រហែសមួយផ្លែតរបស់ឃាតករក្នុងការដោះហើយរត់ដោយគ្មានកន្លែងណាផ្សេងដើម្បីងាកទៅមុខគាត់បានរត់ទៅផ្ទះឈើមួយហើយសុំជួយម្ចាស់ផ្ទះមើលទៅហាក់ដូចជាងឿងឆ្ងល់មុនពេលដែលនាងអាចសួរសំណួរណាមួយបានគ្រាប់កាំភ្លើងដែលចូលមកបានបាញ់ចោលវាបានប៉ះនឹងកជើងរបស់នាងមានតែពេលនោះទេដែលនីកូឡាយល់ក្មេងស្រីតូចម្នាក់នេះកំពុងការដេញតាមការមើលឃាតករខិតជិតមួយជំហានម្ដងនីកូបានដឹងខ្លួនឡើងវិញយ៉ាងឆាប់រហ័សខ្លួននៅខាងក្នុងផ្ទះខ្ញុំមិនហ៊ានធ្វើសកម្មភាពដោយមិនប្រុងប្រយ័ត្នម្ដងអាចត្រឹមតែឈរនៅជ្រុងមួយហើយរងចាំប៉ុណ្ណោះនីកូក៏បានរងរបួសជើងរបស់នាងដែរមិនអាចចេញទៅប្រយុទ្ធជាមួយឃាតករបានដើម្បីរស់ឬស្លាប់ភីគីទាំងពីរបានជាប់ទាំងអស់មួយរយៈមិនចុះទៅទេដើម្បីឲ្យឃាតករដឹងកុំចុះចាញ់ញីនីកូខ្ចាត់ខ្ចាយយ៉ាងលឿនគាត់បានកុហកហើយនិយាយថាគាត់បានទូរស័ព្ទទៅប៉ូលីសហើយពេលដូច្នេះឃាតករភ្លាមនោះស្រាប់តែមានអារម្មណ៍ដានតឹងនៅក្នុងបន្ទប់ស្វែងរកគ្រប់ទីកន្លែងនៅក្នុងផ្ទះរបស់អ្នកនោះប៉ុន្តែគាត់បានពិនិត្យមើលវាទោះជាយ៉ាងណាក៏ដោយក្រោយមកពួកគេបានរកឃើញបានចុះតាំងពីនៅពេលនេះឃាតករក៏បានធ្វើការធានាបំផុតដរាបណានិកូប្រគល់កូនតូចនោះប្រព្រឹត្តដោយគោរពប្រតិបត្តិចំពោះក្មេងស្រីនោះចេញទៅព្រោះក្មេងស្រីនោះបានឃើញគាត់បាញ់សម្លាប់នរណាម្នាក់សម្លឹងមើលក្មេងប្រុសតូចនៅចំពោះស្រីតូចនីកូមានអារម្មណ៍ខ្លាំងណាស់វាច្បាស់ណាស់ថានៅពេលដែលនាងត្រូវបានប្រគល់ឲ្យស្រីនោះប្រកាសជាស្លាប់ហើយដោយគិតដល់ចំណុចនេះនីកូបានបដិសេធយ៉ាងសាច់ញារបស់ឃាតករត្រូវបានបដិសេធទាំងអស់គ្នាបានដឹងថាអ្វីដែលបានកើតឡើងខ្លាចជាការអូសទាញដ៏លំបាកសម្រាប់ភូមិកម្មការរៀបចំសម្រាប់ការប្រយុទ្ធដែលទាំងពីរបានរៀបចំខ្លួនក្នុងពេលតែមួយគាត់ចាប់ផ្ដើមព្យាបាលរបួសដោយសារគ្រាប់កាំភ្លើងបន្ទាប់ពីរំរបួសរួចនីកូភ្លាមនោះគាត់ក៏នឹកឃើញផែនការមួយគាត់ឲ្យក្មេងស្រីរកកន្សែងមួយហើយគាត់បានយកអំពូលភ្លើងរួចយកវាទៅដាក់ក្នុងហាបាល់រងសម្បត្តិអំពូលភ្លើងត្រូវបានកំទេចភ្លាមបំណែកកញ្ចក់នីកូមិនបានគិតអំពីវាទេខ្ញុំគ្រាន់តែចង់ខ្ចាត់ខ្ចាយបំណែកទាំងអស់នៅលើជណ្ដើរតាមវិធីនេះដរាបណាឃាតករធ្វើចលនាសំបីតែបន្តិចជាវាស្ងាត់ក៏ដោយក៏ពួកគេអាចដឹងជាមុនបានដែរអាណាបានដាក់រឿងទាំងមូលត្រូវបានប្រាប់ទៅNekoចូលយើងមានភាពសម្ហែកដើម្បីទប់ស្កាត់ការបាត់បង់ភស្តុតាងក្រសួងអាណាបានដាក់កាមេរ៉ាត្រឡប់មកខ្សែភាពយន្តនេះត្រូវបានប្រគល់ឲ្យNekoដើម្បី Neko មិនបានស្កាត់អ្វីទាំងអស់យើងជឿជាក់ថាយើងអាចឈ្នះការប្រកួតនេះដូច្នេះគាត់គ្មានជំរឿអ្វីក្រៅពីវាឲ្យយកចំណុចអវិជ្ជមានអាណាលាក់វាធំទឹកនៅក្នុងបង្គន់ទន្ទឹមនឹងនេះដែរកំពុងតែងាកមកជាន់ក្រោមឃាតកររបស់យូស្រាប់តែលេចចេញមកសម្បត្តិសារភាពមួយត្រូវបានរកឃើញនៅលើដីពេលនោះហើយដែលខ្ញុំបានដឹងថា Neko គ្រួសារដ៏មានសុភមង្គលប៉ុន្តែដោយសារបានដាក់ដៃខ្លះនៅស្ថានស៊ីលីកកូនប្រុសខ្ញុំដោយចៃដន្យចំពុកជើងនឹងខ្សែភ្លើងហើយបានបោកក្បាលវាបានធ្លាក់មកលើថ្មគាត់បានទទួលមរណភាពយ៉ាងសោកសៅដោយបន្សល់អាចរងគ្រោះបានហើយមួយចិត្តយ៉ាងខ្លាំងនាងបានចាក់ចេញពីក្រោយហេតុការណ៍នេះនីកូចិត្តខ្ញុំពោពេញដោយកំហុសខ្ញុំមានអារម្មណ៍ថាការស្លាប់របស់កូនប្រុសគឺជាការធ្វើដោយខ្លួនឯងដោយអស់សង្ឃឹមគាត់បានបាត់បង់ចំណាប់អារម្មណ៍ទាំងក្តីសង្ឃឹមហើយនៅតែផ្ទះពេញមួយថ្ងៃគាត់ជប់ផឹកស្រាដើម្បីបំបត្តិទុក្ខព្រួយក៏បានប្រើថ្នាំពុលខណៈពេលកំពុងនេះខ្ញុំបានចំអកគាត់ថាជាបុរសគ្រួសារជាមនុស្សកំសត់ម្នាក់ដែលមិនអាចការពារបានសម្បត្តិតែខ្ញុំចង់ស្លាប់ជាងពេលលើបែបនេះនីកូក៏មានអារម្មណ៍ថាខ្ញុំពិតជាខកចិត្តយ៉ាងខ្លាំងអាណាឃើញដូច្នេះហើយក៏លួងចិត្តនាងយ៉ាងថាប្រសិនបើNekoមិនប្រកាន់ទេបោះបង់ទៅចាប់ពីពេលនេះទៅខ្ញុំនឹងបោះបង់បានចាត់ទុកលោកគឺជាឪពុកបង្កើតដូច្នេះនីកូឡាមានអារម្មណ៍រំជួលចិត្តយ៉ាងខ្លាំងសកម្មភាពនេះបានពង្រឹងការតាំងចិត្តរបស់ពួកគេលើការប្រយុទ្ធគ្នាដោយតែប្រទេសបានជំរុញឲ្យអាក្រក់ពេលដូច្នេះNickមានអារម្មណ៍រំជួលចិត្តយ៉ាងខ្លាំងសកម្មភាពនេះបានពង្រឹងការតាំងចិត្តរបស់លើការប្រយុទ្ធដោយដៃការប្រយុទ្ធចំអកឲ្យរនួសរបស់ឃាតករតំបន់នេះទំពេកហើយវាមិនចំណាយពេលយូរទេគាត់នឹងស្លាប់ដោយសារការបាត់បង់ឈាមអ្នកស្លាប់ចូលប្រញាប់រកកំឈូសឲ្យឃើញសម្ភារៈត្រូវបានដាក់ឲ្យបានត្រឹមត្រូវឃាតករក៏ខឹងយ៉ាងខ្លាំងគាត់ខឹងខ្លាំងណាស់តែមិនហ៊ានប្រញាប់ប្រញាល់ចូលឲ្យប្រថុយជីវិតប៉ុន្តែភ្លាមនោះនៅពីលើក្បាលភ្លើងស្រាប់តែភ្លឹបភ្លែតហើយរលត់ទៅវិញឈរឡើងពេលនោះNickស្រាប់តែដឹងខ្លួនចាប់ផ្ដើមជាមួយម៉ាស៊ីនភ្លើងនៅក្នុងបន្ទប់សាំងមិនត្រូវបានបំពេញអស់រយៈពេលយូរមកហើយវានឹងឈានដល់បាត់របស់វាក្នុងពេលឆាប់នេះហើយឡើងងឹតហើយនៅពេលដែលប្រេងឥន្ធនៈម៉ាស៊ីនភ្លើងពេលប្រារួចផ្ទះទាំងមូលនឹងធ្លាក់ចូលទៅក្នុងភាពងឹតបូករួមទាំងខ្លួនដោយមានការលំបាកក្នុងការដើរវាមិនអាចទៅនេះដើម្បីធានាសុវត្ថិភាពរបស់អាណាគាត់បានប្រាប់អាណាឲ្យរត់គេចខ្លួនតាមរត់ទៅកន្លែងក្បែរនោះឲ្យលឿនប៉ូលីសត្រូវបានជួនដំណឹងក្នុងពេលជាមួយគ្នានេះឃាតករដែលមិននឹកស្មានដល់មួយគ្រឿងត្រូវបានគេប្រទះឃើញដោយសំឡេងនោះឈប់នៅខាងក្រៅទ្វារឃាតករបានឃើញប៉ូលីសព្យាយាមចូលផ្ទះនោះបែរមុខទៅទ្វារត្រូវបានចាក់សោទៀងកន្លះហើយរងចាំគាត់បើកទ្វារពេលពិនិត្យរួចមន្ត្រីនគរបាលរូបនោះបានរងរបួសរួចទៅលើដីហៀបនិងបបរួមទាំងការវាយចុងក្រោយលទ្ធផលគឺដូចគ្នាដែលកំពុងរត់គេចខ្លួនបានបុកជាមួយគាត់បានប្រញាប់ចេញទៅដោយមានបំណងសម្លាប់នៅទីបំផុតបុគ្គលនោះត្រូវបានចាក់ឲ្យអំណោយពួកគេត្រូវបានជួយសង្គ្រោះប៉ុន្តែគ្មានកន្លែងណាដើម្បីបញ្ចេញនឹងអ្នករងរបួសមន្ត្រីប៉ូលីសរូបនេះត្រូវបានជាឥទ្ធិពលដោយសារបើមិនត្រូវបានរកឃើញទេឃាតករនឹងត្រូវបានចោទនៅឃ្លាំងស្តុកមួយក្បែរនោះពេលឃើញបែបនេះម៉ារីក៏ប្រញាប់ប្រាប់ជែកភីគីម្ខាងទៀតកំពុងត្រឡប់មកវិញនៅតាមផ្លូវពួកគេប្រកាសជានឹងធ្វើចលនារបស់ពួកគេពេលវេលាដ៏ល្អបំផុតដែលយ៉ាក់បាន
ឬគាត់មិនហ៊ានពន្យាពេលទេហើយប្រញាប់ចេញពីតៃវ៉ាន់បានតម្រង់កាំភ្លើងរបស់ខ្លួនទៅរកវាគាត់បានបញ្ជាឲ្យភីគីមខាងទៀតចាក់ចេញភ្លាមប៉ុន្តែឃាតករជឿថាកាំភ្លើងខ្លីបានលោកឆេងមានចំនួនកំណត់ប៉ុន្តែលោកទាញឲ្យលោកកាត់ភីគីទាំងពីរស្ទើរតែមានភាពជាប់គាំងដើម្បីបានមួយលីកាបានវាប្រហារហើយឃាតករបានសន្និដ្ឋានទ្រឹស្ដីកាំភ្លើងរបស់យ៉ាកមានតែមួយបាញ់គ្រាប់កាំភ្លើងបើមិនដូច្នោះទេពួកវាប្រកាសជាបានបាញ់ដីចេញអស់ហើយបាញ់ខ្លួនឯងវាបានធ្លាក់មកលើដីតាមពិតទៅវាដូចអ្វីដែលគាត់បានរំពឹងទុកមែនឃាតករលើកដៃឡើងអញ្ចឹងក្នុងអំឡុងពេលស៊ើបអង្កេតដ៏ខ្លីយ៉ាកផ្ទាល់ដោយដឹងថាកម្លាំងបាញ់មិនគ្រប់គ្រាន់ពួកគេអាចធ្វើបានឲ្យចូលទៅក្នុងដំបូលបន្ទាប់មកឃាតករនាំគាត់ទៅជាន់ទី1ដើម្បីឲ្យយេខេបានប្រគល់ម៉ារីទៅឲ្យហើយរើសដាច់នោះបន្ទាប់មកញួរបានចាប់ផ្ដើមវាបំផ្លាញគូសម្លេងមន្ត្រីប៉ូលីសយំស្រែកហូកកញ្ជ្រៀវជែកព្រួយបារម្ភថាគាត់មិនអាចបន្តទៅមុខទៀតបានរឿងតែមួយគត់ដែលអាចធ្វើបានគឺអនុញ្ញាតឲ្យម៉ារីចាក់មានការឆ្លើយពីនរណាម្នាក់ពីជាន់លើបានប្រឡប់បានបាត់បង់ទាំងស្រុងនៅក្នុងចិត្តរបស់គាត់បានទាញកាំភ្លើងខ្លីមួយដាក់ចេញហើយចាប់ដើមយ៉ាកវិញបានបាក់ទឹកចិត្តសឹកថយខ្លាំងបែងហ៊ានវាប្រហារទៅខ្ញុំនឹងធ្វើវាដោយខ្លួនឯងខ្ញុំមិនចង់និយាយអ្វីទេសម្លេងមួយបានមកពីជាន់ក្រោមស្នូកាំភ្លើងត្រូវបានបាញ់ដើម្បីសម្លាប់មនុស្សនោះនិងបំបាក់ស្មារតីរបស់ពួកគេទៀតផងចុះទៅជាន់ក្រោមដើម្បីបង្កើនវត្តមានរបស់យ៉ាមានទោសធ្វើឲ្យខ្ញុំសោកសៅអស់រយៈពេល2ក្រោយមកម៉ារីបានចេញពីបន្ទប់ខ្ញុំបានចេញមកដើម្បីរំលឹកពួកគេហាក់ដូចជាមានអ្វីនៅជាន់ក្រោមទេទីងបានប្រាប់អ្នកម្ខាងទៀតកុំឲ្យរើហើយនាងក៏ចង់ទៅស្វែងយល់បន្ថែមប៉ុន្តែពេលមកដល់បានរកឃើញថានៅសល់តែជាន់មួយប៉ុណ្ណោះស្បែកជើងខ្វែងពីរដូច្នេះនាងបានទាយឃាតករបានចូលទៅក្នុងដំណាក់កាលទី2ដោយសារនាងបានឃើញវាពីខាងក្រៅអគារចិន្តាត្រូវបានលើកឡើងហើយក្មេងស្រីនោះនៅជាន់ទី2គិតថាជាមនុស្សប្រុសមនុស្សនោះបានត្រឡប់មកវិញប៉ុន្តែមិននឹកស្មានដល់ឃាតករហើយនៅពេលនោះបរិះនោះបានត្រឡប់មកវិញហើយឃាតករមានការភ្ញាក់ផ្អើលមួយស្លន់ស្លោគាត់បានធ្លាក់ពីលើចិន្តាគាត់បានជាន់លើកញ្ចក់ហើយបង្កើតសំឡេងស្រែកយំខ្លាំងដែលធ្វើឲ្យគាត់ពិបាកចិត្តយ៉ាងខ្លាំងមានអារម្មណ៍រីករាយយ៉ាងខ្លាំងហើយបែរមុខទៅរកឃាតករច្រើនប៉ុន្តែលើនេះមានខ្ញុំសប្បាយចិត្តណាស់នឹងមានច្រើនទៀតក្នុងពេលជួយការសម្លាប់ដ៏សាហាវឃោរឃៅខ្ញុំចង់បានពើនៅក្នុងដៃរបស់ខ្ញុំគាត់មកក្បាលប៉ុន្តែបន្ទាប់មកគាត់បានបិទភ្លើងហើយយកវាចេញទូរស័ព្ទរបស់បុរសនោះនៅពេលយប់នៅខាងក្រៅភ្លើងឡានបានភ្លឺឡើងប៉ុន្តែឃាតករប៉ុន្តែដៃរបស់គាត់មិនខ្លាចអ្វីទាំងអស់ព្រោះវាទៅគាត់បានប្រើទូរស័ព្ទរបស់បុរសម្នាក់ក្នុងនាមជាមិត្តរបស់គាត់បានផ្ដល់ឲ្យអាទិត្យប្រពន្ធបានទូរស័ព្ទមកនោះគឺគេថាមនុស្សដែលមកពីខាងក្រៅជាបុរសអាទិត្យភរិយាឃាតករបានប្រើអាទិត្យភរិយារបស់ខ្លួនក្នុងនាមជាល្បិចចរចាសុំឲ្យបុរសនោះក្មេងស្រីនោះបានប្រគល់វាឲ្យហើយនោះជាអ្វីដែលវាគាត់ចាប់ផ្ដើមធ្លាក់ចូលទៅក្នុងចំណុចខ្សោយរបស់បុរសនោះគាត់បានតស៊ូហើយប្រគល់កាំភ្លើងទៅឲ្យក្មេងស្រីឲ្យគាត់ឃើញឃាតករទៅគាត់បានទាញកន្លេសហើយខ្លួនគាត់ផ្ទាល់ខ្ញុំបានសម្រេចចិត្តចុះទៅជាន់ក្រោមដើម្បីពិភាក្សាជាមួយអ្នកនៅក្នុងដៃរបស់គាត់ឃាតករបើឯងចង់បានស្រីធ្វើវាដោយខ្លួនឯងឃាតករខឹងខ្លាំងណាស់ពេលគាត់ដើរទៅរកពួកគេស្នាមរបួសមួយត្រូវបានធ្វើឡើងនៅជើងដែលប្រើសម្រាប់បង្ខំក្មេងស្រីពេលដើរចុះទៅក្រោមប្រកាសណាស់ថាក្មេងស្រីនោះមានបានចុះមកហើយភ្លាមនោះពន្លឺចាប់ផ្ដើមភ្លឹបភ្លែតហើយបរោះនោះឆ្លៀតឱកាសនោះគាត់បានស្ទុះទៅវាប្រហាររបស់គាត់ត្រូវបានសង្កត់ទៅនឹងចិញ្ចើមបានចាក់ចូលរបស់ឃាតករកូនប្រុសនិងឃាតករនៅក្នុងរឿងចុងក្រោយកុនលេសត្រូវបានទាញចេញហើយពីរនាក់ក្រុមប្រឆាំងដែលត្រូវបានជាប់គាំងពេញមួយថ្ងៃទីបញ្ចប់បានមកដល់ហើយក្មេងស្រីបានរកឃើញវានៅក្នុងទីងឹតឃាតករដែលនៅតែរស់រានមានជីវិតបានជួយយើងវាគាត់មួយគ្រាប់ចុងក្រោយដល់ឈឺចាប់ភ្លើងបាញ់រហ័សនោះអស់គ្រាប់ហើយឃាតករនោះមិនដឹងថាត្រូវធ្វើអ្វីទេអំពីរបៀបដែលបុរសតែងតែប្រើកាំភ្លើងទេមួយដើមហើយដូចក្មេងស្រីនោះកាលណាបុរសនោះស្លាប់ទៅហើយតែងតែមានរឿងនេះកើតឡើងបុរសដែលការពារគាត់ពិតជាគាត់បានបើកភ្នែករបស់គាត់